ប្រុងព្រាបប្រកួតប្រដាល់គុនខ្មែរជើងឯកអន្តរជាតិខារ៉ាបាវគូពិសេសទី4ទឹកទី1 លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនរាយរាយទស្សនាទឹកទី1គូប្រដាល់មិត្តភាពអឺហើយយើងហៅអន្តរជាតិក៏បានដែរព្រោះកីឡាករបង្គោលក្រហមគឺកីឡាករបរទេសហើយប៉ុន្តែគាត់បង្ហាត់នៅស្រុកខ្មែរយើងតាគាត់ជាជនជាតិបរទេសបាទអញ្ចឹងទស្សនាតែម្ដងអេអាលី 3ទឹកទេ អូផ្ដល់ជូនតែ3ទឹកទេបងប្អូនទស្សនិកជនគឺព្រោះថាពេលវេលាខ្លីអញ្ចឹងទស្សនា3ទឹកជំនួបរវាងកីឡាករអេអាលីហើយនិងទេសសំខាន់សំខាន់គឺជាកីឡាករជើងចាស់ប្រចាំក្លឹបកងពលតូចលេខ70ម្នាក់មួយជើងថែមមួយជើងទៀតសំខាន់លីមិនខ្ចីជើបានកម្ពស់យោងដៃវែងជើងវែងមកកាផ្លេបើនិយាយទៅអាលីមិនទៅហើយអញ្ញាកណ្ដាលបានបញ្ជាឲ្យប្រកួតព្រោះតែពេលវេលាខ្លីតែ3នាទីទេសុំទោសបើ3ទឹកកັບចានមួយសងវិញលីនៅដើរចូលកណ្ដាប់ដៃរបស់កីឡាករទេសំខាន់អូជួយស្ដាំបានល្អណាស់អត់មានខ្លាចអាលីបាទអាលីកម្ពស់របស់គេខ្ពស់មែនក៏ប៉ុន្តែសំខាន់នៅតែឆ្លៀតបាទសន្លឹងលើសន្លឹងក្រោមមើលចន្លោះប្រហោងវាយចេញបានរហូតលោកគាត់ជើងក្រោមសំខាន់ថយអាលីចូលតិចតិចមួយមួយហក់មកប្រាស់ថយដែរតាមចង្វាក់គូប្រកួតបើសិនជាហក់មកលឿនថយលឿនហក់យឺតថយយឺតមានឱកាសចូលណែម្នាក់មួយជើងទេបាទមិញនេះចំនួនអ្នកទស្សនាតាមផេករបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍គឺថាធ្លាក់ចុះច្រើនដល់ឃើញកីឡាករបារាំងមកវាយជាមួយកីឡាករខ្មែរចាប់ផ្ដើមចំនួននៃការទស្សនារបស់បងប្អូនកាន់តែច្រើន1 2ឆ្វេងស្ដាំមកទូវាយដល់មិនបល់ក៏ទេសំខាន់នៅតែព្យាយាមដែរអាលីដើរចូលអាលីអូសជើងស្ដាំទៅតែម្ដងយូមើលសំខាន់ឆ្មក់មួយមួយហើយក៏ចាប់ផ្ដើមថយរកកន្លែងសុវត្ថិភាពគាត់ស្ដាំអាលីអាលីលូកឆ្វេងទេសំខាន់ក៏ឆ្វេងឆ្វេងគាត់ឆ្វេងថែមទៀតទាត់សងពីរជើងសងបានទៅវិញមួយជើងសំខាន់ទាត់អាលីថយដើរចូលទៅវិញអាលីលូកឆ្វេងសំខាន់បៃស្ដាំអីយយចាប់សវ៉ាបាទសវ៉ាចាប់កប៉ុន្តែសំខាន់បានប្រាស់ថយទាន់សភាពការសំខាន់រៀងបាទឡើងសាច់តិចមួយរយៈនេះអុយយយមួយជើងរបស់អាលីសូស្រួយស្រាប់សំខាន់ណាស់នេះបាទព្យាយាមទាត់សងវិញដែរតែទម្ងន់ជើងដោះដូរជាមួយនឹងអាលីអត់បានទេចាប់ទឹក ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យខ្ញុំនឹងយកប្រាក់100លានរៀលទៅចែកជូនដល់មុខផ្ទះចាំជួបគ្នាណា ត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេ ទី2 ប្រិយមិត្តទូរទស្សនិកជនរីករាយនៅទស្សនាការប្រកួតគូប្រដាល់រវាងកីឡាករអេអាលីហើយនិងទេសសំខាន់ទឹកទី2បន្តនេះគឺជាជំនួបប្រដាល់គុណខ្មែររវាងកីឡាករបរទេសបាទប៉ុន្តែគាត់មកធ្វើការវឹកហាត់នៅជាមួយនឹងលោកអេវូថងទើបតែបានរយៈពេល2ខែទេក៏ប៉ុន្តែគាត់មានគេហៅថាដងពីកំណើតមកខ្លះខ្លះហើយដែរអញ្ចឹងការវឹកហាត់2ខែកន្លងមកនេះឃើញថាបានគេហៅថាទទួលបាននៅបទពិសោធន៍ច្រើនដែរសម្រាប់អាលីអាលីថ្ងៃនេះមកប៉ះជាមួយនឹងកីឡាករទេសសំខាន់ចាំមើលមើលតើជួបគ្នា3ទឹកសំខាន់ឈ្នះឬក៏អាលីចេះប្រាកាយធាក់ថែមហើយគេមិញមិញនេះបានសាកសួរថាគេមកពីប្រទេសហូឌីស្ថានហូឌីស្ថានអត់សូវស្គាល់ដែរបាទប្រទេសច្រើនពេកហូឌីស្ថានយើងមើលបាទទាត់ស្ដាំវែងថែមទៅលើសំខាន់ទាត់ក្រោមក៏ប៉ុន្តែអាលីនៅតែជាខ្វក់ទាត់ចូលក្លាក់ជើងសំខាន់ដើរចូលទាត់ក្រោមវិញប៉ះកែងដៃលូកវែងញែកញែកឃុំក្រែងមានឱកាសអង្គការបដូរកែងហើយនឹងកណ្ដាប់ដៃស្ដាំរបស់គេសំខាន់បដូរស្ដាំដៃអាលីអោបជាប់អាលីយោសំខាន់ទាត់ឆ្វេងអាលីដើរចូលទាត់ឆ្វេងមកជើងសងវិញអាលីថែមកណ្ដាប់ដៃសំខាន់ក៏បដូរកណ្ដាប់ដៃចូលកណ្ដាប់មុខកាប់ចានមួយអាលីអូបាទជើងនេះលើកផុតវេហាលើកបានខ្ពស់មែនតើ នេះហាត់តែ2ខែទេណាបើឡើងមួយឆ្នាំអីមិនដឹងថាយ៉ាងម៉េច1 2ទៅហើយកែងមួយអូយអូយកែងបកបានមួយខែទៀតខណៈដែលទេសសំខាន់ក៏បដូរកណ្ដាប់ដៃស្ដាំវាយមកលើផ្ទៃមុខទាត់មួយជើងចូលកលាក់ជើងសំខាន់កាប់ចានបានត្រឹមតែពាក់កណ្ដាលខ្លួនទេកែងហើយនៅជង្គង់បិទបាំងណែកណ្ដាប់ដៃស្ដាំទាត់ឆ្វេងថែមទៀតបានល្អណាស់សំខាន់អាលីដើរចូលរកកាសងអាលីខៅឆ្វេងពីចម្ងាយកាប់ចានមួយជើងយឹតចូលកញ្ចឹងកថែមកណ្ដាប់ដៃចាប់អោបរៀងខ្លួនអូយអាលីជើងធ្ងន់ណាស់បាទកុំប្រហែលអសោះសំខាន់តែប្រហែលប្រហោងបាត់ឥឡូវហើយកញ្ចឹងកមួយជើងមួយជើងនេះមកមិនធម្មតាទេតពួកចូលកញ្ចឹងកពេញស៊ុបបឹបនឹងការបាទពុកហ៊ីតហ៊ីតឥឡូវហើយទាត់ឆ្វេងចូលដើមទ្រូងហើយមួយជើងទៀតសំខាន់មកហើយមួយជើងស្ដាំចូលអត់ចុះទេរងជាប់កណ្ដាប់ដៃឆ្វេងស្ដាំរបស់សំខាន់អាលីកំពុងតែព្យាយាមអូយពិតជាមិនធម្មតាសំខាន់ពិបាកការចូលគៀកវាយបន្តិចដោយសារអាលីបាទគឺថាខ្ពស់បានទាំងព្រមជើងដៃទៅដល់វែងវែងកណ្ដាប់ដៃវាយពីម៉ាយអត់ចុះវាយមិនចូលលោកឆ្វេងឲ្យឃុំទាត់ក្រោមប្រើជើងស្រាលទេសំខាន់អាលីដើរចូលខាន់មើលជើងក្រោមកាប់ចានមួយទៀតចូលហើយពេលលាទឹកទី2បាទចង់អស់ហើយអស់ល្មមអើយមើលសំខាន់វាយម្ដងម្ដងបាទតឹងតឹងទ្រូងមែនទេដោយសារអរគុណដល់ខារ៉ាបាវកុំភ្លេចពុកម៉ែបងប្អូនវិសាខារ៉ាបាវពិនិត្យមើលក្រោមក្រវិលកំប៉ុងសំណាងអាចជាពុកម៉ែបងប្អូនលុយសុទ្ធ100លានរៀលខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យរួមជាមួយនឹងការចូលរួមសហការឧបត្ថម្ភពីតាបេតងលេខ1អ៊ីជីតានកុំភ្លេចមានទាំងអស់គ្នានៅទូទាំងភពផែនដីរង្វាន់រង្វាន់ដ៏ច្រើនអស្ចារ្យនឹងជាប្រវត្តិសាស្ត្ររបស់តាបេតងលេខ1អ៊ីជីតានរដូវកាលទី3លុយសុទ្ធ100លានរៀលគម្របអ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់លោកអ្នករង្វាន់មហាសាលរដូវកាលថ្មីពីឆ្នាំទៅថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2លុយសុទ្ធ20លានរៀលឆ្នាំទៅថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2គឺជាឱសថជួយសុខភាពធ្មេញរបស់លោកអ្នកឥឡូវនេះយើងរីករាយបន្តទស្សនាទាត់បំពុកស្មងប្រើកណ្ដាប់ដៃស្ដាំរៀងខ្លួនទាត់ស្ដាំថែមបានមួយជើងទៀតអូធាក់ទុកស្ដាំបាសកែងដៃរបស់កីឡាករទេសសំខាន់ខៅស្ដាំម្ដាយចូលមកលើអាលីអាលីលោកសំខាន់វាយផ្ដាំសោយទុតកាប់ចានវ៉ាវទឹកចុងក្រោយហើយហើយក៏ជាឱកាសនៃការដោះដូរមកទម្ងន់ដៃកិនកិនគេហៅថាទម្ងន់ដៃកែងជង្គង់ជើងមួយជើងឆ្វេងថែមសងស្ដាំទៅវិញក៏ដល់ទម្ងន់ជើងធ្ងន់ធ្ងន់មួយជើងរបស់អាលីសំខាន់ទាត់សងអាលីចូលបដូរអើណែដៃស្ដាំរៀងខ្លួនអាលីថែមបានជើងស្ដាំមួយជើងទៀតធាក់មួយជើងទៅលើទេសសំខាន់សំខាន់ចូលគៀបវាយស្ដាំបានម្ដាយថែមមួយជើងទៀតអាលីចាប់របូតទៅវិញងាន់ជិចជង្គង់អាលីឡៃហ៊ានចូលគៀកដែរអាលីមើលទៅសំខាន់ឆ្មក់មួយមួយគាត់បានល្អចឹងអត់សូវហ៊ានមកក្បែរដែរទេបើសិនជាអាលីបច្ចេកទេសខ្ពស់អាលីអាចអីយ៉ាកណ្ដាប់ដៃបដូរនឹងទម្ងន់ជើងស្ដាំខៅឆ្វេងម្នាក់ម្ដាយឆ្វេងថែមទាត់ឆ្វេងសងអាលីឆ្វេងសំខាន់ស្ដាំខៅឆ្វេងអូយដោះដូរនឹងទម្ងន់ដៃស្ដាំរបស់ទេសសំខាន់លោកឆ្វេងវាយស្ដាំសងទៅវិញកលចូលទាត់ក្រោមខៅចូលដល់ទេនៅតែជឹមចូលខៅឆ្វេងហើយស្ដាំរបស់ទេសសំខាន់អាលីទាត់ក្រោមសំខាន់មកហើយអាលីទាត់ក្រោមសំខាន់បាទប្រូកណ្ដាប់ដៃហើយក៏ទាត់ឆ្វេងបានមួយជើងទៀតទាត់រៀងខ្លួនហើយពីចម្ងាយប្រាស់ថយយ៉ាងលឿនសំខាន់ខៅស្ដាំអាលីកាប់ចានឡើងអត់ផុតលូកឆ្វេងទាត់ស្ដាំថែមទៀតធាក់លូកស្ដាំម្ដាយវិញបាទខៅពីចម្ងាយតែម្ដងម្ដាយចូលអត់ចំចំណុចសំខាន់ទាត់ក្រោមធាក់មួយជើងសងទៅវិញនៅតែព្យាយាមដើរចូលសំខាន់ប៉ុន្តែអាលីបាទឆ្មក់ណែស្ដាំឆ្វេងរបស់សំខាន់អូជើងឆ្វេងចោលទៅហើយពីចម្ងាយកណ្ដាប់ដៃវាយចូលដល់អាជើងឆ្វេងនេះក៏មិនដល់ទៅទៀតបានពីរដៃម្ដាយមួយជើងទាត់ឆ្វេងសងវិញ ចូលគៀកលូកឆ្វេងចូលអោបរៀងខ្លួនចាប់កាច់ទៅមើលមើលណាបោះជង្គង់បានមុនជង្គង់ស្ដាំរបស់លីចប់ទឹកទី3បាត់ទៅហើយ ទី អញ្ចឹងបន្តិចទៀតពុកម៉ែបងប្អូននឹងបានជ្រាបនៅលទ្ធផលជំនួបរវាងកីឡាករអេអាលីហើយនឹងទេសសំខាន់ហើយចប់គូនេះនៅសល់ការប្រកួតមួយគូទៀតជំនួបគូដណ្ដើមខ្សែក្បាលអន្តរជាតិដែលជាការប្រកួតវិលជុំសន្សំពិន្ទុលើកទី2រវាងកីឡាករសូតប៊ុនធីមកពីក្លឹបបាក់សីស្លាបដែកដោយសូតប៊ុនធីលើកមុននោះបានឈ្នះពិន្ទុកីឡាករដេនសយ៉ាមបានទទួល3ពិន្ទុនៅក្នុងដៃហើយអញ្ចឹងថ្ងៃនេះមកជួបប្រកួតជាមួយនឹងភេទងាមកីឡាករនៃព្រះរាជាណាចក្រថៃភេទងាមនេះគឺមួយប្រកួតមុនគឺគាត់អត់បានប្រកួតទេគាត់ចាញ់ច័ន្ទសម្អាតដោយស្វ័យប្រវត្តិដោយសារគាត់រក្សាគីឡូអត់បាន មកអីទេអូនអើយ អរគុណចំពោះប្រេងកាឡាសញ្ញាតប៉េគឺជាប្រេងកាឡាដែលសម្រាប់លាបបំបត្តិអាការៈរលាកភ្លើងសាឡាតិចឬខំនិងអាចនឹងបំបត្តិអាការៈឈឺក្បាលផ្ដាសាយបានជាឆាប់រហ័សទឹកត្រចៀកការមានដល់កំប៉ុងថ្មីផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាត្រីខសញ្ញាមកុដគឺជាជម្រើសថ្មីសម្រាប់មេផ្ទះគ្រប់រូបបាទនេះលទ្ធផលបង្គោលក្រហមយឺអេអាលី 2បង្គោលខៀវដោយ បាទឈ្នះបង្គោលខៀវទេសសំខាន់ដោយពិន្ទុ។